នៅក្នុងឱកាសនៃការបើកមហាសន្និបាតលើកទី8របស់សភាតំបន់អាស៊ីដែលហៅកាត់ថា APEនៅព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2015នៅឯសន្តាគារ Residence សុខាភ្នំពេញនោះសម្តេចតេជោហ៊ុនសែនបានអនុញ្ញាតឲ្យប្រធានព្រឹទ្ធសភានៃប្រទេសប៉ាគីស្ថានជួបសម្ដែងការគួសមនិងពិភាក្សាការងារមួយចំនួនជាពិសេសទាក់ទងទៅនឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសកម្ពុជានិងប្រទេសប៉ាគីស្ថានធ្វើយ៉ាងណាដើម្បីឆ្លើយតបនឹងផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកនៅក្នុងនោះប្រធានព្រឹទ្ធសភានៃប្រទេសប៉ាគីស្ថានបានសំណូមពរឲ្យសម្តេចតេជោអញ្ជើញទៅទស្សនកិច្ចនៅប្រទេសប៉ាគីស្ថានជាការឆ្លើយតបសម្តេចតេជោបានយល់ព្រមហើយឲ្យក្រុមការងារនៃប្រទេសទាំងពីររកពេលវេលាដ៏សមរម្យនេះពេលខាងមុខសម្រាប់